โอเคสุดสัปดาห์นี้นะครับนี่นั่งสวากรมสารจิตทำไมมากันชาแนลเรทรอนในยูทูบจังในขนมทางนี้ผมได้ขยมนั่งโจมองนี่เย่ยมปีปัญหามวยได้ขยมเคยเนี่ยบองปอนจียูทูบเบอร์บางยืนนั่งมันทุกการพอกในขนมเฟซบุ๊กในขนมกลุ่มยูทูบจังเคยทากรมินกาบารอมคลั่งจมวยนั่งยูทูบบักวอดได้กดมันอาจเมื่อเคยในแอดเวอร์ไทยมีในทางบริการติ้งไลน์ได้กดรอบเมื่อเคยเจนในขนมเวทกดบางวีดีโอก่อนนั่นแหละนั่นคือวิเลนเมียนไม่ในทางมันดังทางยูทูบนั่นกดทุกการบัดบริการเมื่อเนี่ยมีสายติดตามวีดีโอบางก่อนในขนมสกมาแต่มูดก็อย่างโดยมันได้คนไทยโดยในขนมนี้เคยนี่มีขังขยมนี่มีแอดเวอร์ไทยมีในมีโหลดวีดีโอขยมนี่คือวีดีโอขนมสกได้ที่ให้ขยมบางก่อนในขนมสกมาได้คนไทยเคยมีแอดเวอร์ไทยมีในธรรมดาคนไทยมีนิ่งแม้ไปซาได้ขยมมันตระบาลที่บัดที่ก็ยังมันที่ปัญไตคือได้สาธิตขยมปราบประใน VPN จังเนี่ยเราได้เคยเนี่ยขังเลื่อนนี่คือด่าทาง VPN จังขยมมันขนาดโดว์ VPN สกมายแต่กันอเมริกโดว์โลเคชันปีสกมายยังนั่งตึกอเมริกเวงจังตัวการบางมือวิดีโอบอกยังนั่งคือรู้จังในปฏิกรรมอยู่ธรรมดาโดยขังสตามได้นี่คือมีปฏิกรรมเด็กนี่หายขังขนงนี่ก็มีปฏิกรรมได้จังยี่กับว่ามวยยูทูบเบอร์หายเคยเคยเนี่ยยูทูบเบอร์จานได้กดประชันในเตะออนสปอนเซอร์ทะเลไว้แต่ยูทูบบ้านเพื่อนจังขึ้นนั่งปัญหาอย่างนั้นในประตอมาเตียนแล้วเป็นแบบขึ้นทัวร์ก้าดิสคันดักแล้วนี่ยังเคยเนี่ยทำมันยังคือยูทูบวิดีโอบอกยังไม่มีรูปในกิจกรรมธรรมดาแล้วทัวร์ก้าบัดVPN វិញហើយពេលនោះគឺយើងធ្វើការ switch មកកាន់ location ស្រុកខ្មែរយើងវិញពួកថា VPN ទៅតាមបាត់ហើយខ្ញុំនឹងធ្វើការបិទ VPN នឹងវិញ disconnect អូខេឥឡូវខ្ញុំ disconnect connect ហើយខ្ញុំចូលមកវីដេអូខ្ញុំវិញឥឡូវខ្ញុំ load ភាសាទៀតកុំឲ្យថាវាជាប់អីចឹងណាខ្ញុំចូលទៅ Retron Channel ខ្ញុំឈ្មោះថា Retron អ្នកទាំងអស់គ្នាអាចចូលទៅ Subscribe បានខ្ញុំជួយចាត់ធ្វើជា Content តាក់ទងជាមួយនឹងចែកអវជាពិសេស IT ហ្នឹងគឺខ្ញុំតែងតែធ្វើវាជាហោហែហើយអ្នកទាំងអស់គ្នាអាចធ្វើការ Subscribe ដើម្បីទទួលបានមិនថ្មីថ្មីពី IT បញ្ហា IT អញ្ចឹងនេះ Channel របស់ខ្ញុំហើយឥឡូវមុនហ្នឹងគឺខ្ញុំ Connect VPNហើយខ្ញុំបានឆេញ location ពីជុកខ្មែរទៅកាន់នៅបោទេហើយបើកវីដេអូទៅឃើញថាមានពាណិជ្ជកម្មជាហោហែប៉ុន្តែឥឡូវនេះខ្ញុំនឹងធ្វើការបើកវីដេអូរបស់ខ្ញុំហើយខ្ញុំបានបដាច់ VPN ហើយចាំមើលថាទីតាំងរបស់ខ្ញុំត្រូវបាន switch ទៅកាន់ទីតាំងដើមវិញហើយគឺនៅក្នុងជុកខ្មែរជាងក្នុងខ្ញុំចូលទៅក្នុងវីដេអូរបស់ខ្ញុំនេះវីដេអូមួយគឺអត់មានឃើញអេបថាយីទេ Hello guys ទាំងអស់សូមបីតែនៅខាងស្ដាំដៃពីមុនធ្លាប់មានហ្នឹងមិនមិនតែមានហ្នឹងគឺឡើងមានហើយឥឡូវខ្ញុំចូលទៅកាន់វីដេអូមួយទៀតយើងទៀងទាត់ប្រហែលជា5 6វីដេអូហ្នឹងទៅដើម្បីចង់នឹងថាតើវាពិតជាអត់មានមែនក៏យ៉ាងណាព្រោះជាទូទៅពេលខ្លះយើងបើកទៅវាអត់មានទេប៉ុន្តែពេលដែលយើងចូលវីដេអូ3 4ផ្សេងទៅទៅវាមានវិញវីដេអូនេះគឺអត់មានដូចគ្នាឥឡូវខ្ញុំចូលទៅមួយទៀតខ្ញុំចូលទៅមួយហ្នឹងទៀតបានហើយអូខេគឺនៅតែអត់មានអញ្ចឹងនេះគេជាក្តីបារម្ភមួយសម្រាប់ខ្ញុំក៏វាជាក្តីបារម្ភមួយដែរព្រោះដោយសារតែចំណូលខ្ញុំហ្នឹងក៏បានមកពីការរកលុយនៅក្នុងការបង្ហោះវីដេអូលើ YouTube មែនដែរប៉ុន្តែវាមិនជាខ្លាំងប៉ុន្មានទេដោយសារតែ content របស់ខ្ញុំដែលខ្ញុំធ្វើនេះជាទូទៅគឺសម្បូរទៅដោយចង់មានន័យថាភាគរយខ្ពស់នៃអ្នកមើលហ្នឹងគឺស្ថិតនៅក្រៅប្រទេសច្រើននៅខាងគាត់ជាខាងបរទេសគាត់ចូលចិត្តមើលក្នុង channel ខ្ញុំច្រើនប៉ុន្តែតើតើជាមួយនឹងក្នុងស្រុកខ្មែរគឺមិនសូវមានជាអ្នកមើលដែរមើលណាតែមើលតែទួយប៉ុន្តែនៅពេលដែលបញ្ហានឹងកើតឡើងខ្ញុំជឿថាវាអាចប៉ះពាល់ដល់ចំណូលខ្ញុំអញ្ចឹងខ្ញុំឃើញ YouTuber យើងមួយចំនួនគាត់ធ្វើការបោះនៅក្នុង YouTube ផ្ទាល់ខ្លួនដែរឧទាហរណ៍ដូចជា Nobi GMK គាត់បានបញ្ចេញនៅក្រៅបរំមកគាត់ជាមួយនឹងបញ្ហា YouTube ដែលលែងឲ្យមានជាពាណិជ្ជកម្មនៅលើវីដេអូរបស់គាត់នៅពេលដែល YouTuber នៅពេលដែល Subscriber គាត់ជាអ្នកមើលពីស្រុកខ្មែរប៉ុន្តែបើខ្ញុំជំនឿពីបរទេសគឺនៅតែមានកំណើតដែរហើយយូទូបទៅរាល់ការផ្លាស់ប្ដូរ policy របស់ YouTube អីហ្នឹងគឺតែងតែមានការផ្ដល់ដំណឹងទុកមុនឬក៏ជាការជូនដំណឹងតាមរយៈការផ្ញើជា email ទៅកាន់
email address របស់យើងណាដែលខ្ញុំជាមួយនឹង YouTube ប៉ុន្តែសម្រាប់ខ្ញុំមិនទទួលបាន email អីសោះពី YouTube ហើយអ្វីដែលខ្ញុំទទួលបានថ្ងៃនេះហ្នឹងគឺជាការ remove video ខ្ញុំមួយប៉ុន្តែ video ហ្នឹងខ្ញុំមកมันជាសោកសៅជាមួយវាទេព្រោះវីដេអូមួយហ្នឹងគឺទុកប្រមាណចំនួនដល់ចេញក៏មិនខាតព្រោះអត់មានបានបើកឲ្យរលុយដែរទេខ្ញុំ apply 3-4 ដងហើយតែ apply បានសោះចំពោះវីដេអូហ្នឹងប៉ុន្តែយើងអត់និយាយពីបញ្ហាហ្នឹងទេសំខាន់គឺខ្ញុំថ្ងៃនេះគឺមិនមានទទួលបាននៅអ៊ីមែលអីពី YouTube ដែលតាក់ទងជាមួយនឹងការផ្លាស់ប្ដូរ policy របស់គាត់ទេហើយប្រហែលថ្ងៃមុនក៏ដូចគ្នាគឺមិនមានទទួលបានអ្វីទាំងអស់ពីខាង YouTube ហើយខ្ញុំព្យាយាមស្វែងរកក៏មានតើតោងជាមួយនឹងការបិទការផ្សាយពាណិជ្ជកម្មទៅលើវីដេអូដែលត្រូវបាន view ហើយ subscriber យើងនៅក្នុងស្រុកអញ្ចឹងឃើញថាมันតន់ជាមានការជួលដំណឹងអីមួយទេប៉ុន្តែខ្ញុំគ្រាន់តែមានការកំណត់ចំណាំដូចដែលបងប្អូនទាំងអស់គ្នាបានចំណាំដែរអញ្ចឹងYouTube ដែល view នៅក្នុង YouTube វីដេអូយើងដែលត្រូវបាន view នៅក្នុងស្រុកហ្នឹងគឺมันមានការបើកឲ្យរលុយទេមានន័យថាมันមានជា advertise ដើម្បីឲ្យយើងអាចរលុយបានតែបើសិនជាវីដេអូនេះចេញទៅមានអ្នកក្រៅស្រុកគាត់មើលមានន័យថា location គាត់ក្រៅពីស្រុកខ្មែរហ្នឹងគឺគាត់អាចមានជា advertise យីហោហែអញ្ចឹងមានន័យថាយើងនៅតែបន្តរលុយបានប៉ុន្តែគ្រាន់ថាมันមិនមែននៅក្នុងស្រុកខ្មែរគឺនៅក្រៅស្រុកហើយជាទូទៅពីមុនមកហ្នឹងគឺវីដេអូយើងនៅពេលដែលយើងផុសហ្នឹងមិនថាក្នុងស្រុកឬក្រៅស្រុកទេគឺតែងតែមានលូត advertise លូតប្រតិកម្មរហូតហើយគ្រាន់តែថាវាខុសគ្នាថាតើវាគ្រាន់តែខុសគ្នាតែក្នុងស្រុកហ្នឹងគាត់ advertise ក្នុងស្រុកហើយ advertise ដែលទទួលបានការមើលនៅក្រៅស្រុកហ្នឹងគឺវាតម្លៃវាខុសគ្នាចឹងហើយនៅខាងក្រៅវាអាចថ្លៃជាងខាងក្នុងវាក្នុងស្រុកវាអាចតិចជាងហ្នឹងទៅប៉ុន្តែនៅតែអាចរលុយបានធម្មតាប៉ុន្តែមកដល់ថ្ងៃនេះគឺសម្រាប់ការ view នៅក្នុងស្រុកគឺក្នុងស្រុកខ្មែរហ្នឹងឲ្យតែយើងបើកវីដេអូ YouTube នៅក្នុងស្រុកខ្មែរគឺលែងមានជា advertise តែខ្ញុំមិនដឹងថាវាប៉ះពាល់ទៅលើបញ្ហាសេដ្ឋកិច្ចឬមួយក៏ការដាក់កម្រិតអីមួយទៅលើបញ្ហា YouTube ហ្នឹងឬមួយក៏យ៉ាងណាមកកាន់ប្រទេសកម្ពុជាប៉ុន្តែគាត់នឹងថាយើងគឺមិនទទួលបានការ view ដែលបញ្ចេញនៅទាំងពាណិជ្ជកម្មមកយើងមើលបានតទៅទេនៅពេលដែលយើង view ចេញពីក្នុងស្រុកខ្មែរអញ្ចឹងខ្ញុំក៏ចូលរួមជាមួយបងប្អូនទាំងអស់គ្នាដែលជា content creator ក្នុងស្រុកដើម្បីចេញជាបតិអនសុពលចិត្តមួយផងដែរទៅលើ YouTube ដែលគាត់បង្កើតជាបញ្ហាមួយនេះមកដល់ content creator យើងមួយធ្វើឲ្យ content creator ដូចជាពួកយើងទាំងអស់គ្នាហ្នឹងគឺមានការបាក់ទឹកចិត្តយើងខំប្រឹងធ្វើ content ដែលដោយមិនចម្លងពីអ្នកដទៃដើម្បីទទួលបាននឹងការផ្ដល់តម្លៃជាការផ្ដល់ជូនជាសាច់ប្រាក់មកកាន់ content creator វិញប៉ុន្តែនៅពេលដែលគាត់ធ្វើអញ្ចឹងគឺដូចជាការបិទនៅ dream របស់ content creator នីមួយៗអញ្ចឹងគោលបំណង YouTube គឺធ្វើការចែករំលែកនៅវីដេអូហើយគាត់លើកទឹកចិត្តតាមរយៈការផ្ដល់ជាថវិកានៅការបង្ហាញពាណិជ្ជកម្មទៅក្នុងវីដេអូរបស់គាត់ប៉ុន្តែនៅពេលដែល YouTube គាត់ធ្វើបែបហ្នឹងអញ្ចឹងវាធ្វើឲ្យអារម្មណ៍នៃ content creator មួយមួយហ្នឹងគាត់មានការអន់ស្ពន់ចិត្តណាស់អញ្ចឹងខ្ញុំសង្ឃឹមថា YouTube គាត់នឹងធ្វើការបើកដំណើរការនៃការរកលុយសម្រាប់ content creator នៅក្នុងស្រុកខ្មែរនេះឡើងវិញពោះការ view នៅក្នុងស្រុកទាំងប្រមាណហ្នឹងខ្ញុំសង្ឃឹមថាគាត់នឹងផ្ដល់ជា advertise ឲ្យយើងមើលបានធម្មតាវិញហើយខ្ញុំនឹងបន្តស្រាវជ្រាវរកមើលតើអ្វីទៅដែលជាការផ្លាស់ប្ដូរនៃ policy របស់គាត់ដែលធ្វើឲ្យមានបាត់បង់នៃការបង្ហាញនៃជាពាណិជ្ជកម្មទៅលើ YouTube សម្រាប់បងប្អូនគាត់ចូលមើលនៅក្នុងស្រុកខ្មែរអញ្ចឹងនេះគឺជាអារម្មណ៍របស់ខ្ញុំមួយសម្រាប់ចេញជូនទៅកាន់បងប្អូនដែលកំពុងទស្សនាក៏ដូចជា content creator ដទៃៗទៀតអញ្ចឹងខ្ញុំក៏មានការអត់ពន់ចិត្តដូចគ្នាហើយសង្ឃឹមថាយើងនឹងទទួលបានដំណោះស្រាយនេះឆាប់ៗពីខាង YouTube ហើយក៏សូមជូនពរអ្នកទាំងអស់គ្នាផងដែរជាពិសេស content creator ថាហើយឆ្នាំថ្មីនេះគឺជោគជ័យទាំងអស់គ្នាហើយសង្ឃឹមថាយើងនឹងដោះស្រាយបញ្ហាមួយនេះរួមគ្នាបន្តទៀតបាទសូមអរគុណ